ខងមានフラッシュញូសុំស្វាកុំមន្ត្រីអាវុធហັດខេតកំពុងស្ពឺ6នាក់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនត្រូវបញ្ជូនទៅតុលាការមេបញ្ជាការរងកងរាជអាវុធហັດខេតកំពុងស្ពឺមេបញ្ជាការកងរាជអាវុធហັດស្រុកភ្នំស្រួយរួមទាំងមន្ត្រីកងរាជអាវុធហັດ4រូបទៀតពាក់ព័ន្ធទៅនឹងគ្រឿងញៀនហើយត្រូវបានឃាត់ខ្លួននោះឥឡូវត្រូវបញ្ជូនទៅតុលាការខេត្តប្រស័យអនុហើយ តាកតោងទៅនឹងករណីនេះលោកឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនំពាកកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានឲ្យដឹងការពីថ្ងៃម្សិលមិញថាមន្ត្រីអាវុធហត្ថទាំង6នាក់នៅខេត្តកំពង់ស្ពឺពលជាបានខាត់ខ្លួនមែនដោយពួកគេជាប់តាកតោងទៅនឹងការបងក្រាបគ្រឿងញៀនកាលពីថ្ងៃទី26តុល្លានៅខេត្តព្រះសីហនុដែលជួនជាប់ចោតបានឆ្លើយដាក់ បច្ចុប្បន្នបគលជាមន្ត្រីកងរាជអាវុធហត្ថទាំង6អ្នកនោះត្រូវបានកសាងសម្បម្រឹងបញ្ជូនទៅអាយកាអមស្លាដំងខេត្តប្រសេះនោះចាត់ការតាមនីតិវិធីហើយ មន្ត្រីជំនាញដកហូតសាច់បង្កក់10តោននាំចូលពីប្រទេសជិតខាងរុត់យន្តដឹកសាច់បង្កក់មួយគ្រឿងដឹកសាច់គោនិងសាច់ក្របីបង្កក់ប្រមាណ10តោនដែលនាំចូលពីប្រទេសជិតខាងត្រូវបានមន្ត្រីសាខាកកបបខេត្តត្បូងឃ្មុំសហការជាមួយនឹងការិយាល័យស្រាវជ្រាវចាប់បានកាលពីថ្ងៃម្សិលមិញមន្ត្រីកកបបបានឲ្យដឹងថាក្រោយពីការត្រួតពិនិត្យសេនតនាហអាភៀបតាមរយៈឧបករណ៍ Testo និងត្រួតពិនិត្យអនុលោមភាព បានរកឃើញថាសាច់ក្របី8500គីឡូក្រាមមានសីតុណ្ហភាព -5 អង្សានិងសាច់ជ្រូក1500គីឡូមានសីតុណ្ហភាព -3 អង្សាមន្ត្រីជំនាញបញ្ជាក់ថាផ្អែកតាមច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធសាច់បង្កកខាងលើនេះត្រូវបានបង្កកស្របតាមលក្ខណៈបច្ចេកទេសនិងមានអនុលោមភាពប៉ុន្តែមន្ត្រីសាខាគោយនៅរដ្ឋកកកំពុងស្រាវជ្រាវរោគម្ចាស់ដើម្បីអនុវត្តនីតិវិធីបន្តលើការនាំចូលនេះ សមត្ថកិច្ចចាប់បានរົດយន្តបុកមន្ត្រីប៉ូលីសនៅខេត្តស្វាយរៀងបានហើយតែអ្នកបើកបោររត់គេចខ្លួនករណីរົດយន្តបុកមន្ត្រីប៉ូលីសបາງចម្ងាយជាង10ម៉ែត្របណ្តាលឲ្យរងរបួសធ្ងន់ធ្ងរត្រូវបានសមត្ថកិច្ចតាមចាប់ស្រាវជ្រាវបានតែរົດយន្តរីឯអ្នកបើករົດយន្តបងកោរត់គេចខ្លួនបាត់ស្រមោល សមត្ថកិច្ចបានរឹបអូសរົດយន្តដែលមានភិនភាគដោយខាងក្នុងកាមេរ៉ាសវត្ថិភាពនៅឈ្មោះមជ្ឈមណ្ឌលរົດយន្តបកកនៅក្នុងការតគ្រីមានឈ្មោះប្រាក់អែមសារាវុធអាយុ29ឆ្នាំរស់នៅភូមិផ្លូវសំពីរ៉ាមសង្កាត់សាខសម្ពើខណ្ឌដង្កោរាជធានីភ្នំពេញគូបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2023មានករណីរົດយន្តម៉ាកព្រូសពអស1គ្រឿងពាក់ស្លាកលេខភ្នំពេញ PBR 5841បើកបុកមន្ត្រីនគរបាលមន្ទីរកំពង់សម្រួលចរាចរណ៍ ស្ថិតនៅត្រង់ចំណុចភូមិបាក់រណោះសង្កាត់សង្ឃរក្រុងស្វាយរៀងខេត្តស្វាយរៀងបណ្ដាលឲ្យប៉ើងជើងដល់ប៉ែតបាក់ស្មាឆ្អឹងជំនីរងរបួសយ៉ាងធ្ងន់ធ្ងររថយន្តបង្កបានខ្ទេចផ្នែកខាងមុខហើយម្ចាស់ប្រឹងបើករថយន្តគេចមិនទៅលខុសត្រូវឡើយតូឡាកាគុំខ្លួននាយកក្រុមហ៊ុនអាកលនៈទ្របមួយពីបတ်ឈរបោកជើង80ម៉ឺនដុល្លារនាយកក្រុមហ៊ុនអាកលនៈទ្របយ៉ាថៃជី គ្រប់ត្រូវបានចាប់ក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំឃួនបណ្ដក់អសនដាក់នៅមណ្ឌលអប់រំកែប្រែទី១ម១ក្រមការចោប្រកាសពីបទឆបោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានទឹកប្រាក់ជាង80លានដុល្លារអាមេរិកពាក់ព័ន្ធទៅនឹងទិញលក់ដីធ្លីជនត្រូវចោទឈ្មោះជុំវិចិនភេទប្រុសអាយុ57ឆ្នាំជានិយុយក្រុមហ៊ុនអចរណៈទ្រព្យយ៉ាថៃជីក្រុមមានទីលំនៅផ្ទះលេខ162ផ្លូវបេតុង ភូមិស្វាយបាក់សង្កាត់ស្វាយបាក់ខណ្ឌឫស្សីកែវរាជធានីភ្នំពេញតាមដីការបង្កប់ឲ្យគុំខ្លួនរបស់លោកហោមមេចែអនុប្រធានសាលានគរបងរាជធានីភ្នំពេញជាចៅក្រមស៊ើបសួរបច្ច័យថាជូនត្រូវចោតត្រូវដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីប៉តចោបោកនិងមិនបំពេញកាតព្វកិច្ចចំពោះអបកតដែលអាចជួយដោះបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីអំឡុងថ្ងៃទី29កក្កដាឆ្នាំ2022រហូតដល់ថ្ងៃទី10ខែតុលាឆ្នាំ2022 បែរពលរដ្ឋ២កន្លែងផ្សេងគ្នាត្រូវអាគីភ័យឆេះទាំងព្រឹកមានករណីអាគីភ័យបានឆាបឆេះផ្ទះប្រជាពលរដ្ឋ២កន្លែងផ្សេងគ្នាក្នុងថ្ងៃតែមួយកើតឡើងទី១នៅខណ្ឌដង្កោនិងទី២នៅខណ្ឌជ្រោយចង្វា ករណីទី1អគិភ័យបានឆັບឆេះផ្ទះមួយកន្លែងវេលាម៉ោង7:09ព្រឹកថ្ងៃទី31ខែតុលាស្ថិតនៅក្នុងភូមិដំណាក់សង្កែសង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញមូលហេតុនៅមិនទាន់ច្បាស់នៅឡើយទេ។ចំណែកករណីឆេះទី2កើតឡើងនៅម៉ោងដោយគ្នាស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 6A សង្កាត់ជ្រួយចង្វាខណ្ឌជ្រួយចង្វាដោយផ្ទះប្រជាពលរដ្ឋមួយខ្នងត្រូវឆេះអស់ទាំងស្រុងមូលហេតុនៃការឆេះគេសង្ស័យឆ្លងចរន្តអគ្គិសនី។ ជើងហោះហើរអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនឹងកើនឡើងដល់40ជើងក្នុងមួយសប្តាហ៍នាពេលបដ៏ក្រោយអ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋានអាកាសចរណ៍ស៊ីវិលបញ្ជាក់ថានៅរដូវរងាចាប់ពីចុងខែតុលាឆ្នាំ2023ដល់ខែមីនាឆ្នាំ2024ចំនួនជើងហោះហើរនៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនឹងកើនឡើងដល់40ជើងក្នុងមួយសប្តាហ៍គណៈបច្ចុប្បន្ននេះអ្នកដំណើរតាមជົນហោះបានកើនឡើងជាមធ្យមចំនួន2700នាក់ក្នុងមួយថ្ងៃ លោកស៊ិនចាន់សេរីវុត ्ठा អនុរដ្ឋលិខិតិកានឹងជាអ្នកណែនាំពាក្យរដ្ឋលិខិតិកាដ្ឋានអាកាសចរស៊ីវិលបានឲ្យដឹងថាបច្ចុប្បន្ននេះអ្នកដំណើរតាមយន្តហោះនៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានកើនឡើង1000អ្នកបើធៀបនឹងការពីសប្តាហ៍មុនដែលទទួលបានអ្នកដំណើររវងចៀមមជ្ឈម2600អ្នកប៉ុណ្ណោះក្នុងមួយថ្ងៃចំណែកឯចំនួនជើងហោះហើរវិញមានចំនួន38ជើងក្នុងមួយថ្ងៃគឺកើនឡើង4ជើងបើធៀបនឹងការពីសប្តាហ៍មុនដោយជើងហោះហើរទាំងនោះភាគច្រើនមកពីតំបន់អាស៊ាននិងចិន ជាមួយគ្នានេះក្រមហ៊ុនអាកាសយោតនិងកានឡើងចន្លោះពី9ទៅ10ក្រមហ៊ុនគណៈបច្ចុប្បន្នមានតែ7ក្រមហ៊ុនប៉ុណ្ណោះក្នុងនោះក្រមហ៊ុនបរទេសចំនួន6និងក្រមហ៊ុនក្នុងស្រុកចំនួន1អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរមានចំណត់សម្រាប់ចតអាកាសយានចំនួន38ចំណត់